贵州。ตองมีประกาศต่อการดำเนินการในแต่พิจารณาการอันนั้นประกอบพิจารณาจึงจะดำเนินการปริญญาในใบบรรทออการตั้งสมรสในดาวจะพูสะใสสมใจลูกไปเจอกบเป้Thank you very much, Mr. President. I request chamber permission to revisit the topic this morning for 2 minutes to share with you what we have established in relation to these DC Chem statements, because it is directly relevant also to this witness. If you allow me, I only need 1 or 2 minutes. So this morning, President, I raised the situation, the problem with these DC Chem statements, one of which I read to the next of to the witness of this morning. That was part, as I said earlier, of a batch of 66 DC Chem statements. And we have now established that of these 66 DC Chem statements, all of which have E3 numbers, only 13 statements are translated into English. As I said earlier this morning, none of them into French, but only 13 are translated into English. It seems that all of these DC Chem statements are quite, or sometimes highly relevant to the witnesses of Denmark. So the question remains, we know that they are relevant because a week ago we received 64 summaries of these DC Chem statements. So the question now is, how should we proceed with documents that are very relevant to this segment of the trial, which are only 13 out of 64 translated, are not translated, are only in Khmer. The question, of course, is who is responsible for the translation and how quick can the translation be done of these remaining 51 extremely important DC Chem statements on the Denmark. So that's the question that I would like to raise. I'm not sure if it's a problem of the prosecution or whether it's now in the hands of the trial chamber, because the trial chamber gave E3 numbers all of the 64 documents on the 15th of June, 2015. บ่าอคุณในการเลือกลางปัญหานี้ไอ้องค์ยมแม่นั่งเลือกยกเรื่องเลือกยกปัญหานี้ยกมาพิจารณาในทางไอ้สายเชิญดำนางทราบปริญญาThank you, Mr. President.Mr. Witness, just one more question on the three arrests you just described. Were the people arrested members of your group?
And other than those three people, was anyone else arrested in your unit? ក្រៅពីការចាប់ខ្លួន3នាក់នេះមានការចាប់ខ្លួនក្រៅពីកងរបស់លោកដែរទេ? ក្នុងនោះវាមានកងខ្ញុំបានឯងបានឃើញដឹកឡានដឹកតម្ដងក្រៅនោះមិនឃើញទេCan you tell us, to your knowledge, what the total number of arrests made in your unit was? មានការចាប់ខ្លួនប៉ុន្មានអ្នកដែរនៅក្នុងកងលោកទាំងមូលនេះ? ពួកក្នុងកងរបស់ខ្ញុំបាទ បើនិយាយពីរឿងការចាប់ខ្លួនខ្ញុំដឹងតែ3នាក់ទេ ព្រោះអានេះឃើញជាក់ស្ដែងផុតនោះ មិនដឹងទេ ព្រោះខ្ញុំសូវតែបានរឿងចាស់ចាស់មិនសូវបានសួរនំឬក៏តាមដានឬក៏មិនទេទៅនៅសង្ឃឹមទាំងវត្ថុទៅមកពីធ្វើការក៏ចូលកលែងសង្ឃឹមស្ងាត់ជ្រាបហើយមិនដែលបានដើរទៅណាAnd were these three members of your 10-person group, your 30-person group, or the 90-person big unit?ក្រុម10នាក់ឬក៏ក្រុម50នាក់ឬក៏100នាក់នៃកងរបស់លោកនេះក្នុងកងនេះវាមានក្នុងកងគេហៅកងតូចក្នុងកងតូចមានក្នុងគេហៅ30នាក់Okay, thank you. I'd like to turn now to your working hours. Can you tell us what your working hours were on a typical day at the Trafiang Thmo Dam worksite? នៅក្នុងការដ្ឋានទំនប់ត្បាញថ្ម មកនិយាយពីរឿងការងារម៉ោងនេះខ្ញុំសូមជម្រាបចោលថាពេលវេលាគឺអត់កំណត់ទេថ្ងៃណាបើពេលការងារខ្លាំងគឺក្រកពីចិត្តម៉ោង3ចិត្តភ្លឺគឺម៉ោង4អីនាំដាស់គ្នាហើយនេះផែនការខ្លាំងតែបើផែនការដែលมันខ្លាំងគឺក្រកនៅម៉ោង5ម៉ោងអីបានបើផែនការខ្លាំងគឺក្រកពីយប់ម៉ោង3ដាស់គ្នាហើយទង្គីចប់ចិត្តនឹងលឺស្មាទៅចរថាផែនការដូចថាវាធូរស្រាលរិចធម្មតានោះគឺគិនតែយើងនិយាយចាប់ពីគីយើងធ្វើវាមិនដូចថាមានពេលវាយើងអមថាម៉ោង5ព្រឹកចទៅដល់ម៉ោង11ទៅយើងឈប់ហូបបាយទៅល្ងាចយើងម៉ោង2ទៅដល់ម៉ោង5ទៅហើយល្ងាចដល់ម៉ោង6ដល់ម៉ោង9ទៅដូច្នេះក្នុងមួយថ្ងៃធ្វើការ3ដងមានពេលព្រឹកពេលយប់និងពេលថ្ងៃAnd just so I'm understanding you correctly, are you saying that you did the evening shift from 6 to 9 every day or almost every day? 6 ល្ងាចដល់ម៉ោង9យប់ហ្នឹងគឺធ្វើជារៀងរាល់យប់ឬក៏យ៉ាងណា? ខ្ញុំសូមជម្រាបថាម៉ោង6ដល់ម៉ោង9យប់នេះគឺជាពេលវេលាដែលផែនការដែលត្រូវសម្រុះឬផែនការដែលត្រូវរៀបចំអាណាដែលខូចខាតដូចតំណប់អីដែលវាបាក់អីគេឲ្យយើងរយៈពេលប្រហែលថ្ងៃហើយគឺក៏ជាសម្រាប់ទៅតាមកងតាមក្រុមរបស់យើងដូច្នេះយើងទទួលខុសត្រូវយើងទៅធ្វើគឺអត់មានដូចថារហូតទេអានេះគឺតាមផែនការសម្រាប់ថ្ងៃណាដែលគេត្រូវដាក់ផែនការលោកឯងត្រូវតែធ្វើនេះហើយក្នុងពេលនេះចាប់ថ្ងៃនេះដល់ថ្ងៃនេះត្រូវតែធ្វើហើយដូច្នេះក្នុងក្រុមហ្នឹងអីมันអាចពីបានទេត្រូវតែធ្វើឲ្យរួចឲ្យគេ
And you've just mentioned your work quota. Can you tell us what your work quota was on a typical day? ពីផែនការដែលគេដាក់ឲ្យលោកធ្វើហ្នឹងតើផែនការគេឲ្យលោកធ្វើប៉ុន្មានម៉ែត្រគីបអីដែរក្នុងមួយថ្ងៃមួយថ្ងៃ? ការធ្វើការឲ្យធ្វើនេះបើនិយាយពីរឿងផែនការរបស់គេគេកំណត់មុនបងគេឲ្យយើងធ្វើ2ម៉ែត្រគីបមួយថ្ងៃតែបើសិនមួយថ្ងៃរួចពីថ្ងៃគេថែមមួយគីបទៀតដើម្បីឲ្យបាន3គីបក្នុងមួយថ្ងៃដូច្នេះគេធ្វើដេញយើងឲ្យយើងធ្វើតែបើសិនគេធ្វើអា3ឲ្យរួចទៀតហើយអានេះ3ឲ្យតាមក្រោយគេមិនរួចអានោះមានការទិទានពីក្រមក្រៅគេអាចសន្តានថាក្រុមខ្លះក៏រួចក្រុមខ្លះក៏មិនរួចរួចបើរួចគេមកពីអីបើមិនរួចគេមកពីអីគេរមមូលហេតុយើងនេះធ្វើក្នុងការជីកមេតគីបនេះហើយ far did you have to carry the soil that you would dig and transport to the dam ទៅជីករែកដីពីប្រឡាយហ្នឹងហើយមកក្នុងទន្លេនោះចម្ងាយប៉ុណ្ណាឆ្ងាយយកប្រហែល10ម៉ែត្រឡើងទៅលើចាក់លើខ្នងកំពស់ម៉ាត់ចូល4-5-1-2ម៉ែត្រលើដាក់ទៅលើរែករែកម៉ែត្រគីឡើង And do you know how much each load of soil that you would carry would weigh? ដឹងទេលោករែកដីមួយអំរែកមួយអំរែកហ្នឹងទម្ងន់ប្រហែលជាប៉ុន្មានគីឡូក្រាមដែរដល់រឿងថាតងន់ប្រមាណអន្តេនិយាយស៊ីសងក្នុងការចង់លឿនទៅក្តាក់ដីឲ្យច្រើនទៅបើថាមិនចង់នេះថាធ្វើល្មមមកក្តាក់ល្មមមកទៅវាមិនអាចថាដាក់ឲ្យច្រើនហួសប្រមាណទេដាក់តែមកកន្លាំងធ្វើម៉េចឲ្យនេះថាធ្វើមកល្មមកន្លាំងបើថាចង់លឿនក្តាក់ឲ្យច្រើនបើថាមិនធ្វើឲ្យលឿនទេក្តាក់ល្មមមកទៅរែកឡើងក៏យូរយូរទៅវាអាចចេះតែសោតោសោតោមុនដំបងខ្លាំងយូរយូរទៅចេះតែខ្សោយទៅខ្សោយទៅ And what about your food ration? Can you tell us how much food you were given each day as you were carrying out this work? លោកវិញតើដើម្បីរែកដីបានអញ្ចឹងហ្នឹងលោកទទួលបានរបបអាហារប៉ុន្មានដងដែរក្នុងមួយថ្ងៃ? របបមួយថ្ងៃបានបានតែ2ពេលហើយព្រឹកនៅល្ងាចហ្នឹងហើយរបបក្នុងម្នាក់ក្នុង2នាក់មកកំប៉ុងអោយហូបហើយសេដ្ឋកិច្ចគេអ្នកដាំមិនយាយរុំគេពួកសេដ្ឋកិច្ចគេអ្នកដាំឲ្យយើងក្នុងក្រមមួយគេឲ្យដាំបានមកគេប្រមើលថាការដ្ឋាននៅឆ្ងាយកន្លែងដែលត្រូវនេះឆ្ងាយគេដាំបានឆ្អិននោះគេរែកយកទៅឲ្យយើងហូបនៅកន្លែងកុំឲ្យយើងដើរមកធ្វើដើរមកវាខាត់ការងារវាយូរនេះចំពោះការងារដែលត្រូវធ្វើឲ្យរួចឲ្យសម្រក់ឲ្យខ្លាំងគេមានក្រមគេសម្រាប់ដាំបាយយើងហូបនៅការដ្ឋាន And so excuse me this amount of food did it feel like enough or did it feel like not enough for you hungry or did you feel okay គ្រប់គ្រាន់ទេវាធ្វើឲ្យលោកបាត់ឃ្លានបាត់អីទេឆ្អែតទេការហូបចុកវាអាចអែទេខ្ញុំធ្វើប្តើខ្ញុំមិនចង់និយាយទៅចិត្តទៅវាឆ្ងាយព្រោះការហូបនេះមិនមានអីនឹងឆ្អែតទេព្រោះមកកំប៉ុងវា2នាក់ទៅពេលណាហត់បបគេបបអុយផាបណ្ណាទៅក៏គេបង្កថយពីអង្គពីបបមកបន្សល់ទៅគេដាំបាយអុយខ្លះទៅដូច្នេះការហូបចុកវាមិនគ្រប់គ្រាន់ទេចាតាស៊ូទៅCan you tell us something about the hygiene conditions of the work site? ប្រាប់
អំពីអំពីអនាម័យនៅកន្លែងការដ្ឋាននោះបានទេបាទខ្ញុំសូមជម្រាបថានៅបញ្ហាអនាម័យនេះបើនិយាយពីកន្លែងបាត់គឺមានទេដូចជាការបាត់ជើងដូចជាការហូបចុកហើយវាមានការរាករូសវាមានការចុះហើមអីទៅវាឈឺដូច្នេះចល័តនៅក្នុងក្រុមឬក្នុងកងវាឯងតែងជួបការលំបាកក្នុងការអនាម័យនេះវាពិបាកអត់មានទេពិបាកព្រោះរោងការដ្ឋានកន្លែងវាវាអត់មានកន្លែងដេកជីកាប្រនៀបរសៃដាក់បានដេកខ្លះក៏មានជាងរឹងបាវខ្លះក៏មានជារសៃអីទៅមានខ្លះវាវាអត់ភាកច្រើនច្រើនតែរឹងបាវហើយនឹងដេកទៅដីបដយជាស្ដែងដូចពួកខ្ញុំបាននេះមិនដែលមានអីទេមានតែរឹងបាវនេះបោះបង្គោលគ្នាកណោះបានចងបានដាក់ដេកក្នុងក្រុមជាមួយគ្នាខាងក្នុងយីទៅហើយពេលធ្វើរោងធ្វើអីទៅដាក់សម្រាប់ដេកខ្លួនឯងអីខ្លួនឯងមានបាក់ណាក់ដោះស្រាយអុយណាយដោះស្រាយរៀងខ្លួនតែមិនអីបានតែនៅIn your last answer, you mentioned diseases, including dysentery. Can you give us a feel for how often the workers that you personally knew and worked with would get some kind of disease? Ah, ta mùa hè đấy ban chi miền ca cao nâu chùm ngư chlong rịa ru ní. Rồi, ca hộp chọi đi thả ăn miền, đi thả về ăn ban tam.អនាម័យឬក៏វាអត់មានអនាម័យទៅហូបហូបឲ្យតែរស់ឲ្យតែបានឲ្យតែឆ្អែតឆ្អែតបើនិយាយពីរឿងថាសម្រាប់ឲ្យវាទីថាផ្សងព្រេងតាមមិញមានរឿងផ្សងព្រេងបដងនឹងថាម៉េចនឹងថាទៅរោរម៉េចឲ្យมันមានប៉ុណ្ណោះតែចាស៊ូទៅតាំងគេតាំងខ្ញុំខ្លះក៏ចុះមូលខ្លះក៏រីខ្លះក៏ហើមខ្លះគឺតែដល់ទៅវាពិបាកដែរនឹងចង់ថាម៉េចទេព្រោះនោះវាមិនដឹងទៅរោមិនដឹងទៅធ្វើអីពួកវាអត់មានហើយនៅនៅកន្លែងខ្ញុំវាអត់ដឹងថាតរោអីណាផង Do you know anyone in your unit or otherwise who died of disease during their time at the work site? ងរបស់លោកស្លាប់ដោយសារតែជំងឺដែរឬទេនៅឯការដ្ឋានលើកទំនប់នោះមានតើព្រោះអ្នកដែលស្លាប់ក្នុងជំងឺរាកមូលមានពុំមិនបានថាព្រោះវាអត់មានឆ្នាំជាបាលងឹបមានងឹបម្នាក់ដោយសារជំងឺព្រោះនេះគេជំងឺរាករូសវាអត់មានឆ្នាំជាបាលទេនៅក្នុងអង្គភាពវានិយាយថាគ្នាឈឺទៅក៏ប្រយ័ត្នដែរនោះទៅទៅពេទ្យឯណាបើសិនទៅពេទ្យតែពេទ្យចាញ់ទៅក្រៅហើយបើសិនណាបញ្ជូនទៅឲ្យយើងទៅតាមទៅពេទ្យថាពេទ្យនៅខាងក្រៅពេទ្យនៅតាមសហកយគឺមានបើពេទ្យចាំតំបន់ដូចអត់មានទេកន្លែងនោះមានពេទ្យទេAnd going back to your work quota and your working hours, how often were you able to complete your work quota during the time allotted? លោកអាចសម្រេចផែនការកំណត់នេះបានញឹកញាប់ប៉ុណ្ណាដែរ ការធ្វើផែនការនេះសោតែបានទេច្រើនតែគេតិទៀនថ្ងៃណាក៏រួចថ្ងៃណាក៏មិត្តភក្តិជួយថ្ងៃណាក៏បានរួចកដាល់គេព្រោះកម្លាំងយើងវាតូចធ្វើអីសោះតែបានទិនគេទេគេថាចិត្តតស៊ូទៅចិត្តដូចថាពេលគេរួចពីថ្ងៃទៅគេជួយអ្នក2 3មរេចទៅរួចទៅក៏បានមួយជាមួយគេទៅពេលខ្លះទៅគេមិនជួយទៅខំខ្លួនឯងទៅក៏រួចរួចតែថារួចក្រោយគេប្រមេតគីបបានមាននីតិវិរិយយូរយូរទៅកាន់តែដូនទៅដូនទៅហើយការងារនោះវាចេះតែធ្ងន់ទៅធ្ងន់ទៅក
ลังจะตักซอยMr. President, with the chamber's leave, I'll now pass the floor to my national colleague. Som kun luk thien, som group luk thien luk sai chakram, som group ong samanaka thang mool. Som chumrip su luk sap sai, nyom chumu song chowon chi dam nang sa pri nha chit. Nyom min som nu ban thai mo chum nuon sa su ta luk. Mun ni luk ban prap tư ta la ka tha, luk ban ta dol tum nup ta bang thamo nơi nong chanam chit sa pra mui. Cư nơi chong chanam pil dal chrot kat hai. Cho lục chăm thế thà lục nơi đo chân nam chết sập bầm bầm nữa nơi bây giờ lục chơi thà chết sập bầm bầm nữa ta nơi đam chân nam bẹt đá chân nam rồi co trong chân nam hay bớt xanh mà chăm khái xong chui chẹt không bọn ông ខ្ញុំជម្រាបចឹងថាការចាំថ្ងៃខែឬក៏ក្រិនចាំឆ្នាំទេបើសិនតែថ្ងៃខែឬក៏ពេលវេលាខ្ញុំបានមិនចាំទេអញ្ចឹង77ហ្នឹងនៅដល់77ហ្នឹងនៅមុនចូលឆ្នាំខ្មែរឬក៏ចូលឆ្នាំខ្មែរហើយឬក៏នៅក្នុងរដូវវស្សាពេលដែលលោកចេញទៅហ្នឹងលោកនៅចាំទេព្រោះនៅក្នុងខែ1ខែ1ឆ្នាំ2ឆ្នាំ77បើចុងឆ្នាំព្រោះខ្ញុំនិយាយតែចុងឆ្នាំបានន័យថាក្នុងឆ្នាំ76គឺនៅពេលដែលខ្ញុំជ្រូតស្រូវដណ្ដើមនៅក្នុងខែ11 12ខែ1គេប្រមូលមកនោះខ្ញុំមកធ្វើនៅក្នុងដើមឆ្នាំ77ក្នុងខែ1បានន័យថាខ្ញុំមកអាងទៅទាំងថ្មពពេលលៀនខ្ញុំមកអានវត្តនៅអាងតាពីងថ្មពពេលលៀខ្ញុំវាច្រឡាត់ច្រើនកលែងដូច្នេះបានន័យថាខ្ញុំជំរាបថាពេលដែលខ្ញុំមកពីជ្រុតស្រុតថ្មពួកនៅចុងឆ្នាំ76ដើមឆ្នាំ77គឺខ្ញុំមកនៅក្នុងអាងតាពីងថ្មធ្វើបាទប៉ុណ្ណាចា៎ដើម្បីមានភាពច្បាស់លាស់អញ្ចឹងរយៈពេលដែលលោកធ្វើការនៅទំនប់អាងតាពាំងថ្មតែម្ដងខ្ញុំនិយាយតាអំឡុងពេលដែលធ្វើការនៅក្នុងទំនប់ហ្នឹងឯងតារយៈពេលប្រហែលខែបាទក្នុងការធ្វើនេះគឺបើគិតឲ្យដល់ទៅអត់មាននេះទេនៅឆ្នាំក្នុងឆ្នាំ77ខ្ញុំបាននៅរហូតដល់ចិត្តចុងឆ្នាំ77មកខ្ញុំចាញ់បាននេះថាចង់នៅមួយឆ្នាំបដយចាសសូមអរគុណជួននៅក្នុងអំឡុងពេលដែលលោកធ្វើការនៅទំនប់តាពាំងថ្មចិត្តមួយឆ្នាំហ្នឹងតើប្រជាជនដែលធ្វើការនៅក្នុងទំនប់ហ្នឹងតែម្ដងហ្នឹងមានលោកថាមានចំនួនច្រើនលោកស្មានបានទេថាប្រហែលជាប្រមាណ100,000ឬក៏ដល់រាប់ពាន់រាប់ម៉ឺនអ្នកដែរបើសិនជារឹបចំនួនឬក៏ឲ្យខ្ញុំក្តាប់មិនបានទេព្រោះមនុស្សនៅលើតំណប់ដូចផ្សារហ្នឹងវានៅតកទីគ្នាល្អឿនមានប្រវែងប្រហែលគឺនៅការដ្ឋានអាងផ្ទាំងថ្មគឺនៅរហូតប្រមាណគីឡូម៉ែត្រគឺនៅពេញនោះហើយចែកតាមរំបានតាមកលែងតាមកលែងអង្គភាពចល័តគឺនៅចល័តអង្គភាពប្រជាពលរដ្ឋនៅប្រជាពលរដ្ឋដូច្នេះបានន័យថាការដ្ឋានអាងផ្ទាំងថ្មគឺចែកដាច់តាមផ្នែកមានក្រុមចល័តមានក្រុមសហករមានក្រុមផ្សេងផ្សេងតាមស្រុកតាមភូមិដូច្នេះវាដាច់គ្នាដូច្នេះខ្ញុំមិនអាចស្ដាប់ចំនួនរបស់ប្រជាពលរដ្ឋដែលនៅក្នុងអានវត្តអាងផ្ទាំងថ្មបានទេចាគុណមុននេះដែរលោកបានប្រាប់ទៅតុលាការថាមានការប្រជុំតិចទៀន
អញ្ចឹងខ្ញុំចង់សួរបញ្ជាក់លោកថាតើការប្រជុំតិចទៀនហ្នឹងគេធ្វើញឹកញាប់ប៉ុណ្ណាដែរហើយធ្វើឡើងនៅពេលណាបាទនឹងខ្ញុំជម្រាបប៉ុន្តែខ្ញុំជម្រាបម្ដងហើយការតិចទៀននឹងធ្វើនៅពេលដែលដាក់ផែនការការងាររួចមិនរួចគឺក្នុងនោះឯងដែលក្នុងសមាជិកក្នុងកងឬក៏ក្នុងក្រុមតិចទៀនទៅលើក្រុមតិចទៀនទៅលើកងតិចទៀនលើបុគ្គលបានន័យថាគេចង់អុយក្នុងក្រុមនោះមានសកម្មនឹងការងារបើសិនជាក្រុមសកម្មនឹងការងារក្រុមគតិទានទៅលើបុគ្គលនោះអោយសកម្មនឹងការងារដូច្នេះបានន័យថាគេធ្វើអោយបុគ្គលនោះកុំអោយមានសតិអារម្មណ៍ងាករេអោយធ្វើម៉េចអោយយកចិត្តដាក់លើការងារបាទនេះជួយគិតប្រជុំរាល់ថ្ងៃឬក៏ញឹកញាប់ប៉ុន្មានដែរមកថ្ងៃរៀងរាល់ល្ងាចពេលណាសូមអោយលោកជួយបញ្ជាក់ពីពេលវេលាការប្រជុំក្នុងកងក្នុងក្រុមអត់មានកំណត់ទេព្រោះនេះវាជាផែនការរបស់ក្នុងកងក្នុងក្រុមទីបើសិនណាការងារដាក់ទៅឲ្យខ្លាំងបានគេតាមដានឲ្យគេទិទានគ្នាតែបើសិនថាក្នុងប្រហែលថ្ងៃទិទានប្រហែលខែទិទានអត់ទេអានេះគឺថាការងារដែលត្រូវធ្វើគេតាមដាននៅពេលដែលធ្វើនោះឯងចាំដាក់បាទជាអ្នកណាជាអ្នកដឹកនាំការប្រជុំតិចទៀននឹងពោលក្នុងការតិចទៀនគឺក្នុងកងក្នុងក្រុមចំណុះអុយក្នុងកងពួកគេប្រមូលប្រជុំហើយគេណែនាំយើងដូចខ្ញុំបានជម្រាបហើយថាដូចថាធ្វើអីមួយគឺមានកង់មានអីគេសម្រាប់ណែនាំយើងគេប្រជុំគេបើថាធ្វើអីមិនប្រកដីធ្វើអីមិនសកម្មគឺគេណែនាំយើងបោះក្នុងកង់របស់ក្រុមដែលអនុវត្តនោះមេកងមេក្រុមជាអ្នកប្រជុំតិចទៀនវាណែគាត់អ្នកដឹកនាំអង្គប្រជុំហ្នឹងឬក៏សមាជិកហ្នឹងគាត់ប្រជុំខ្លួនឯងមានអ្នកដឹកនាំអង្គប្រជុំដែរមេកងមេក្រុមឬក៏យ៉ាងម៉េចពលមេកងពលមេកងគេប្រជុំរួចគេឲ្យមេក្រុមយើងប្រជុំបន្ថែមបាទនេះជាការងាររបស់គេគេឲ្យកងពង្រឹងក្រុមពង្រឹងកងរឹងតគ្នាបាទដូច្នេះវាអ៊ីចឯងគេឲ្យពង្រឹងតគ្នាដើម្បីឲ្យក្នុងក្រុមរបស់ខ្លួនយើងរឹងមាំឲ្យកងរបស់ខ្លួនរឹងមាំដូចនេះមេក្រុមគឺពង្រឹងកូនក្រុមមេកងពង្រឹងក្នុងកងបាទចៅគុណខ្ញុំចូលដល់ប្រធានបទថ្មីមួយទៀតតកតងទៅនឹងកងករណីតើកងករណីហ្នឹងយ៉ាងម៉េចទៅសូមលោកជួយបញ្យលប្រាប់តឡាការផងបាទខ្ញុំសូមជំរាបតែថាពាក្យកងករណីគឺខ្ញុំបានគឺមិនយល់តែគិតថាពាក្យថាកងករណីគឺជាកងមួយដែលដូចថារឹងតតឹងកងមួយដែលមិនព្រមធ្វើតាមគេហើយគេយកទៅដាក់មួយកន្លែងដើម្បីគេដូចថាអ្វីដែលមិនសົບសកម្មក្នុងការងារគេមានក្រុមគេសម្រាប់ណែនាំក្រុមគេសម្រាប់ដូចថាបញ្ញារុំធ្វើនៅយើងដូចថាមិនសោសកម្មការងារទេធ្វើដូចញយចិត្តដាក់ទេដូច្នេះគេដឹងថាយើងនេះវាមិនល្អទេដូច្នេះគេត្រូវបញ្ជូនទៅដាក់មកកន្លែងទៅដើម្បីឲ្យក្រុមនោះឲ្យខំឲ្យធ្វើបើនិយាយរួមថាអា
ករណីនេះបើនិយាយមានភាសាមិនដឹងថាម៉េចទៅគ្រាន់តែថាខ្ញុំដែលឮថាករណីថាករណីតាមទៅគឺថាពួកកលែងតែពិបាកគេដល់ទៅថាកងករណីកងដែលពិបាកធ្វើកងដែលយ៉ាប់ដែលពិបាកបំផុតបានគេដាក់មកកលែងសម្រាប់លត់ដំនេះកងករណីបាទជួយគេធ្វើយ៉ាងម៉េចខ្លះចំពោះមនុស្សដែលនៅក្នុងកងករណីហ្នឹងពួកតាបើគេបញ្ជូនទៅហើយថាអ្នកឯងចង់មិនចង់គឺត្រូវតែចង់ធ្វើមិនធ្វើត្រូវតែធ្វើគឺកលែងហ្នឹងគេថាកលែងខ្លាំងកលែងគេលត់យើងគេធ្វើបាបយើងព្រោះកងករណីវាមានកងរបស់គេផ្សេងមានកងខ្ញុំទេគ្រាន់ថាខ្ញុំដឹងថាគេថានេះអីមិនសកម្មការងារគេបញ្ជូនទៅកងករណីខ្ញុំគ្រាន់ថាឬតែកងករណីព្រមទៅកងករណីនេះមានធម្មតាទេកងករណីនេះខ្លាំងណាដូច្នេះបានន័យថាអ្នកដែលចង់មិនចង់គឺគេបញ្ជូនទៅកងករណីដូច្នេះបានខ្ញុំថាកងករណីជាកងមួយដែលពិបាកបំផុតត្រូវតែមិនចង់មិនចង់ក៏ត្រូវតែចង់លោកថាកងករណីនឹងលំបាកបំផុតហើយគេលុតគេធ្វើបាបលោកដឹងទេថាគេធ្វើយ៉ាងម៉េចខ្លះគេប្រព្រឹត្តយ៉ាងម៉េចខ្លះចំពោះមនុស្សនៅក្នុងកងករណីហ្នឹងពួកខ្ញុំក៏បានចូលប្រឡូកក្នុងកងដែរប្រកិនអាវ័យដែលគេនិយាយឲ្យខ្ញុំដឹងហើយខ្ញុំក៏មិនបានប្រឡូកក្នុងកងករណីដែរគ្រាន់តែខ្ញុំដឹងបានដឹងថានិយាយពីនេះថាគេប្រាប់ខ្ញុំថាឡោកងករណីមិនបានទេវិញខ្លាំងណាស់ណាតែហ៊ានថាធ្វើខុសឯងនឹងតែយ៉ាប់ហើយគេជួនទៅកងករណីដែលយ៉ាប់ហើយដូច្នេះបាននិយាយថាកងករណីនេះយ៉ាប់នឹងតែយ៉ាប់មិនទេបាក់យ៉ាងម៉េចទេមិនដែលបានទៅដូចថានិយាយរួមខ្ញុំវាមិនដែលបានប្រឡូកក្នុងកងករណីថាឬតែគេថាកងករណីខ្ញុំថាបាក់ជីយ៉ាប់មែននឹងតែយ៉ាប់គេធ្វើបាក់យ៉ាងម៉េចក៏មិនដឹងទេចាសសូមអរគុណលោកសាក់សីសូមអរគុណលោកវិធានខ្ញុំអស់សំណួរសូមបន្តវេទិកានេះឲ្យទៅដំណាងមិត្តវិញ្ញាណមកដើមម្ដងរបស់ប៉ាវិញអរគុណសូមអញ្ជើញអំពីផ្ដល់វេទិកាជូនទៅក្រុមសមិទ្ធិវិញ្ញាណមកដំណាងដើមម្ដងរបស់ប៉ាវិញ្ញាណដើម្បីមានឱកាសទទួលរិញដល់ចំពោះសាក់សីរូបនេះបាទសូមអរគុណលោកវិធានសូមគោរពលោកស្រីចៅក្រុមមិត្តវិញ្ញាណមកសូមអញ្ញាតទេសិទ្ធនេះជូនលោកស្រីសិនសវនសម្រាប់សួរសាក់សីរូបនេះក៏ប៉ុន្តែជាបឋមខ្ញុំបាទចង់សុំសួរលោកវិធានដោយសារថាល្ងាចនេះមានការចាប់ផ្ដើមសួររបស់លោកវិធានទៅលើសាក់សីក៏ដូចជាមានការជំទាស់ហើយនឹងការលើកសំណើផ្សេងៗរបស់ភាគីថាតើខាងភាគីដើមម្ដងមេដើមខាងដើមម្ដងរត់វិញយើងខ្ញុំមានពេលរយៈពេលប្រមាណសម្រាប់ដែលសេសសម្រាប់សួរសាក់សីនេះសូមលោកធានបញ្ជាក់សូមអរគុណមានពេលត្រឹមម៉ោង4រសៀលនេះអស់ហើយចប់មិនចប់ក៏ត្រឹមនឹងគ្មានពេលថែមទេចាសូមអរគុណលោកប្រធានសូមគោរពលោកប្រធានសូមគោរពលោកចៅក្រមសូមគោរពអង្គសាមណការទាំងមូលចាសូមជម្រាបសួរដែរលោកសាក់សីចាខ្ញុំឈ្មោះសិនសុវណ្ណជាមេធាវីនៅអង្គការក្រមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយខ្ញុំជាមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋវេនីក្នុងសំណុំរឿង002ចាពេលនេះខ្ញុំសូមសួរសំណួរលោកមួយចំនួនចាឲ្យសូមលោកមេត្តាសហការឆ្លើយតបនឹងសំណួរដែលខ្ញុំសួរលោកចាចាសំណួរទី1ខ្ញុំចង់ជម្រាបសួរលោកថាអីចង់ជម្រាបសួរលោកថាតើលោកតើអីទំនប់អាងត្បាំងថ្មចាគេចាប់សម្ពោធក្នុងឆ្នាំណាដែរហើយតើលោកមានបានចូលរួមក្នុងការសម្ពោធទំនប់អាងត្បាំងថ្មហ្នឹងទេបាទនៅក្នុងការសម្ពោធអាងត្បាំងថ្មខ្ញុំបាទមិនបានសម្ពោធទេព្រោះខ្ញុំទៅក្រោយគេព្រោះខ្ញុំចាប់ដើមចូលធ្វើតែម្ដងបើនិយាយពីរឿងបើសិនសន្និបាត
មានខ្ញុំបានចូលសន្និបាតនៅអង្គទៀងថ្មបាទព្រោះសន្និបាតខ្ញុំបានចូលរួមបើថាបើសិនជាដែលសួរសំណួរមិញគឺខ្ញុំមិនបានចូលទេព្រោះចាប់ដើមបើខ្ញុំតែមិនចូលទេព្រោះខ្ញុំតែបានមកចូលទេព្រោះគេរៀបចំមុនចាអរគុណចាអញ្ចឹងប្រហែលជាសន្និបាតហើយមិនមែនជាការសម្ពោធទេអញ្ចឹងចាចុះអឹមអីហេតុអ្វីដែរអីបានជាក្នុងពេលសន្និបាតហ្នឹងគេឲ្យអីអីពលកពលកដែលធ្វើការនៅក្នុងអីទំនប់អាងត្រពាំងថ្មហ្នឹងពលកដែលធាត់គេឲ្យឈរខាងមុខដើម្បីធ្វើសន្និបាតឲ្យអ្នកស្គមស្គមនៅខាងក្រោយតើលោកមានការកត់សម្គាល់មិនដែរបានគេធ្វើបែបហ្នឹងបាទដោយរូបខ្ញុំបាទផ្ទាល់ខ្ញុំជម្រាបជូនថានៅពេលពេលសន្និបាតដំដងគេតែងតែប្រជុំធំហើយពេលនោះគេមិនសូវយកអ្នកស្គមស្គមឈោពីមុខទេហើយគេយកអ្នកល្អល្អអ្នកថិតទៅដូចខ្ញុំបាទឯងតែងឈឺអីហើមអីស្គមអីគេដូចថាជួមាន2មាន3ចទៅគេឲ្យយើងឈោបន្ទាប់ពីក្រោយទៅគេចទៅព្រោះនេះវាជារឿងមួយមិនដឹងថាយើងគេមិនគេគ្រាន់ថាខ្ញុំចាក់អារម្មណ៍ខ្លួនខ្ញុំថាពេលនេះឯងប្រគេមកអុយឈុំមុខទេប្រវាបាក់ណាស់វាដូចបាក់គេមើលដូច្នេះខ្ញុំនៅក្រោយគេព្រោះមនុស្សប្រគេដែរអុយនៅមុខចាអរគុណចាខ្ញុំជម្រាបសួរលោកបន្តទៀតថាក្នុងពេលដែលសន្និបាតហ្នឹងតើអ្នកណាជាអធិបតីក្នុងពេលសន្និបាតហ្នឹងបាទអំពីសន្និបាតនៅក្នុងតំបន់មានគណៈតំបន់ណាតំបន់នេះគឺឈ្មោះដូចនៅក្នុងតំបន់5មានដូចឈ្មោះតាជៀលពួកតាជៀលកឹតនៅក្នុងកឹតការប្រជុំនៅសន្និបាតនៅកឹតមកបង្ហាញកឹតនឹងសន្តរកថាអីជូនដល់ពួកចល័តក្នុងការដ្ឋាននោះចាអរគុណចាចុះអឺឈ្មោះតាមមូលសម្បត្តិហ្នឹងជានរណាដែរលោកមានដឹងទេចាបាទតាមូលសម្បត្តិនេះគឺណាខ្ញុំមិនមែនជាអ្នកស្គាល់កត់ទេក៏មិនតែជាដូចថាអ្នកក្រៅគេនិយាយថាតាមូលសម្បត្តិគឺជាអ្នកប្រធានភូមិភាគខ្ញុំគឺណាឬតាមមិត្តភក្តិនិយាយប្រាប់ថាតាមថាភូមិភាគក៏មិនដឹងថាគិតទៅមុខឬមិនអីមិនទេខ្ញុំមិនដែលស្គាល់គិតបានស្គាល់គិតផងចាសូមអរគុណចាចុះពេលដែលសន្និបាតហ្នឹងតើគណៈអធិបតីគេមាននិយាយពីគោលបំណងនៃការលើកទំនប់អាងត្រពាំងថ្មក្នុងគោលបំណងអីហ៎ប្រាប់ឲ្យពលករយើងហ្នឹងគោលបំណងបោះកណ្ដោះគឺគេដាក់ពាក្យស្លោកស្រែកតើថាធ្វើស្រែគឺឲ្យបានប្រមាណតោនហើយប្រជាជនត្រូវហូបឲ្យបានប្រមាណដងហើយមានផែនការបើនិយាយរួមគេធ្វើការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋថាអត់ឲ្យប្រជាពលរដ្ឋភ័យទេស៊ីគ្រប់ក្រិនមានពិនបលាយធ្វើស្រែក្នុងមួយឆ្នាំឲ្យបានប្រមាណតោនអានេះជាដូចថាលើកទឹកចិត្តអ្នកដែលទូសន្និបាតចាសូមអរគុណបាទចាខ្ញុំចង់សួរលោកពាក់ព័ន្ធនឹងការបោះសម្អាតចាអីតើការបោះសម្អាតពីដែលបន្តបន្ទាប់ពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមហ្នឹងតើលោកដឹងពីការបោះសម្អាតហ្នឹងលោកដឹងពីណាដែរបាទព្រោះការបោះសម្អាតនេះខ្ញុំដឹងតាមរយៈពួកក្នុងកងនីមួយៗគេកំពុងតែភ័យហ៎ដល់ពេលគ្នាដឹកនាំទៅឬតែពួកកងនារដីចុះមកសັດតបត្តិដងមួយដងមួយដងមួយទៅហើយកងចល័ត
เทียนกองเทียนไอ้เจ้าตรวจบัตรเดอร์บัตรเดอร์แต่ละนี่ตัวสืบต่อต่อเนี่ยต้องเราเป็นเจ้าตัวเราโหดน้องตำบลน้องกองน้องกรมจะลาเด็กยมบาลยี่หรือเห็นเราเป็นเจ้าตัวบัตรประเทียนกองประเทียนเนื้อเนื้อบัตรเดอร์บัตรเดอร์ตัวไอ้โจ้ละตอนนี้พวกยมเด็กตัวตายนู่นพยครุ่นเนี่ยรถโดยกี่เดือนตัวยมแต่งจิมเดียร์เรื่องตอนนี้เด็กกิทับบัสันกิทับกิทเฟอร์กิทับบอกิทับบอไปเรื่องดาวกรมแต่อ๋อนึกเคยอย่างนี้เด็กเปื้อนน้องเนี่ยกาฟื้นนู้ไปจีดิถาเตาปัดปัดโคลนดิฉันมันยมถาไม่เจอเฮ้ยเนี่ยเดลเธอประเทียนกองทมกองโตยี่ก็ฟื้นจีใส่ใส่ปัดโคลนอเปนู้ซับตาประเทียนเคยปัดประเทียนประเดอประเดอทุกวันนึกเคยอ๋อเรื่องนี้มันสู้ตีว่าเดี๋ยวกองกองเนี่ยได้บาทกองเนี่ยได้บาทยมมันนิติกันทาสกันทากองเนี่ยได้เพราะเวียพระมุกสมอกุลยานจังเปี่ยได้โลกเนี่ยฮะบัดคลวนเจียบันตอบันตอบนั่งบัดคลวนนั่งบัดดอยเกรถหรือกับบัดดอยสลับจ้าสมลูกบัญเจจูนองสำนากาจ้าบัดบัดนุ่มมันเม็ดบัดรัวเตะบัดนุ่มบัดเลยบัดโรนใจเคลียมเคยดังเตยหน้าเตะว่าเนี่ยเดลกองกองนู่นจะมวยเดทาเดทัดเกลือท่าเอ็นนู่นก็มันดังในหน้าบัดเลยเลยเลยมันลอยจ้าสมอกุลจ้าย้ำจองสิบเรียบสัวโลกบรรทออได้เปียปอนนองปลกรนองอังตะแปงทมอตาไอปลกรนองอังตะแปงทมอแตงอ๋อแตงโลกแตงปลกรอบเซนๆตาเมียนระบบในการชบสมระประจำคายหรือกับประจำชนำไหมเบอร์พวกกองยิมบาดดิเมียนชบตีรู้ไหมทำชบเรายังสมัยแต่เบอร์ยังมันมันนี้ยังบัดท่าใดยังเลือกตนบริเฮยังเต้าจูจูแทนดิฉันมีเปลี่ยนชอบตีแต่บาร์บิเชียบริษกัดเลือกมาซาโรจะเต้ากัดไอตนโนตามการตนโนตามภูมิวิ่งได้เลยจุ่มพวกยมเดนโนตนบบาร์กิโรยเฮยได้จูจูฟื้นสเปียนติดท่าอัตตนาบานตีเพราะยังประจำกันเลยนุตำดองจ้าสมอคุณจ้างยมจังสัวหลบมันต่อติดตาดอกนงการทานตุ่มนบอังตะแปงทมอหนึ่งตาทลบได้เมียนกรธนะปลกอได้เถื่อการตรงนี้โดยเชียร์การกรธนะโดยเชียร์การกัดได้เถื่อเตาหนึ่งจอบตีมวยตีปีโดยเชียร์การบะตุ่มนบหรือก็บะได้หรือก็ตกบกหมอกคลังดังเมียนปลกอสลับเอ๊ะนับไปได้ปลกอกำปองแต่เถื่อการการทานตุ่มนบอังตะแปงทมอว่าโนเปิลกาทฟื้นเอาอังตะเพียงทมอยะบ่ใหญ่โดยรูปยมเดออันวัดนนุกเตลคืออันเมียนเคยเมียนปัญหาไอเตอันเมียนไอเตปรุงไม่มันทันจ้ะพวกกาเงียกำลังสะดึงบุญให้ตบสกัดอ้อยกระสนาบานเตโดยถ้าอังน้องปะไอจะเต้านำเนี่ยเด็กต้องลื้อต้องนบเต้าจีต้องยบเต้าทุกบัดเด็กจำนกเลยจะต้องดองกาเปียดิฉันเนี่ยมันได้ถัดเอาไว้แต่ทุกคือกึศไรรู้มันจับเดินเพื่อมันอ่อยมันปัญหากรสไนเกิดแรงทียิ่งพวกเด็กน้องกองเด็กยึดขยมเด็กนู้ประจำนู้คือมันมีกรสไนได้เลยกรมกองเสียงก็ยึดขยมก็มันไอดึงทายยังไม่จีพวกเด็กเสียงๆคนนี้ให้เจริญไอจับจ้าสมอกุลจ้าขยมจองโซโลมันต่อเตียธาตาปลกอเตียงอ๋อได้เพื่อไอ้เนื้อเลือดตุ่มนบอ่างตะแปงทมอหนึ่งพวกกอดนั่งเมียนกาเป็นจัดสบายเรียกน้องกาเลือดตุ่มนบอ่างตะแปงทมอหนึ่งเต้สาธิตมาตอนคลายตอบสมเจริญลูกวิจารกุเป้ก็มาตอนคลายตอบ
Thank you, Mr. President. Some of the witnesses can say whether he was happy, maybe he can say something about his fellow unit members to whom he spoke and asked at the time whether they were happy. But surely he cannot say whether all 10,000 people were happy. So I think now should limit her question. Yes, we acknowledge this witness. Do you know, some of the witnesses can say ការដឹងពុតប្រកបពីសំណាក់សាស្ត្រីរូបនេះចាសូមអរគុណលោកធៀងខ្ញុំនឹងរៀបសំណួរសាជាថ្មីចាចំពោះលោកតើលោកពេញចិត្តឬក៏លោកសប្បាយចិត្តក្នុងការលើកទំនប់អាងត្បាំងថ្មនឹងទេបាទខ្ញុំសូមជម្រាបចាថាការលើកនេះគិតឲ្យដល់ទៅប្រជាពលរដ្ឋទាំងដល់និយាយរួមដែលឡែកយើងខ្ញុំផ្ទាល់នេះថាថាมันពេញចិត្តបដោយព្រោះវាមើលទៅវិញម្លេះជួបប្រទេសដល់ពេញចិត្តទៅវាមិនអាចថាពេញចិត្តប៉ុនมันពេញចិត្តក៏ត្រូវតែពេញចិត្តត្រូវតែធ្វើវារឿងនេះมันពេញចិត្តក៏ត្រូវតែធ្វើប្រកិតតែគិតมันពេញចិត្តក៏ត្រូវតែធ្វើរឿងទៅប៉ុណ្ណាយកិច្ចផ្សេងរួចចាចាសូមអរគុណចាអឹមតាមការកត់សម្គាល់របស់លោកកន្លងមកខ្ញុំចង់ជំរាបសួរថាតើកន្លងមកនោះមានគណៈប្រតិភូដូចជាគណៈប្រតិភូចិនឬក៏មេដឹកនាំជាន់ខ្ពស់ធំធំនោះដែរពួកគាត់ដែរមកចូលទស្សនកិច្ចនៅទំនប់អាងត្បាំងថ្មហ្នឹងឯងលោកដែរឃើញឯងបាទឃើញឃើញមានតើឃើញមានពួកក្រុមចិនដែលខ្ញុំបានដេសោស្កលពួកបរទេសដល់ពេលឃើញមកធំធំថិតថិតមកថតខាងក្រុមអាងក្រុមអុយថតដែលសកម្មភាពថតតនុបថតអីមកបរឡានមកចុះមកថតចុះអីចាចាសូមអរគុណចុះកន្លងមកដែលមានខាងអ្នកភាពយន្តគេចោះថតភាពយន្តគេចោះថតកុននៅតំបន់អង្គពាំងថ្មហ្នឹងថតជាខ្សែភាពយន្តនៅនឹងកន្លែងហ្នឹងមានទេលោករឿងថតរឿងអីខ្ញុំបាត់មិនដឹងទេមិនដឹងទេសូមអរគុណចាអញ្ចឹងខ្ញុំចូលប្រធានបទថ្មីពាក់ព័ន្ធនឹងការរៀបការដោយបង្ខំនៅទំនប់អង្គពាំងថ្មចាហើយតាមការកត់សម្គាល់របស់លោកពីព្រោះថាអាងទំនប់អាងផ្ទាំងថ្មបានចាប់ដើមចុងឆ្នាំ2ចុងឆ្នាំ1976និងបញ្ចប់នៅឆ្នាំ1977ចា៎ហើយយើងឃើញហើយថាតាមកំណត់ហេតុរបស់លោកឃើញហើយថាកម្លាំងដែលធ្វើការនៅក្នុងអាងផ្ទាំងថ្មចា៎ជាកម្លាំងអីជាកម្លាំងវ័យកណ្ដាលជាកម្លាំងយុវជនកម្លាំងយុវនារីនិងកម្លាំងកុមារដែរប្រមូលចំនួនតូចអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាតាមការកត់សម្គាល់របស់លោកឬលោកដែលបានឃើញទេកន្លងមកដែលបានឃើញថាពលករដែលជាយុវជនយុវនារីដែលមានធ្លាប់រៀបការនៅក្នុងទំនប់អាងត្បាំងថ្មហ្នឹងទេបាទបើនិយាយពីរឿងរៀបការមានច្រើនគូណាម្ដងម្ដងមានរឹបសັບគូរឹបមិនអស់អាខ្លះការរួចមិនស្គាល់ប្រពន្ធខ្លួនឯងដឹងឯណាប្ដីណាប្រពន្ធចាញ់មកកំវិញគ្នាមានមែននៅក្នុងអង្គញ៉ាំថ្មមានរៀបការអរគុណដែលលោកជម្រាបថារៀបការច្រើនរាប់សិបគូលោកអាចគិតឡើងវិញមើលតើចាប់ពីប្រមាណគូឡើងទៅ10 20 30 100 150ឬក៏មិនដែរចាព្រោះខ្ញុំបានរៀបការអង្គគេនោះដែរខ្ញុំក្រអត់ទៅមើលគេរឿងថាប្រមាណគូមិនដឹងគេថាឃើញគេរៀបការច្រើនអីខ្ញុំបានរៀបការអង្គគេនោះចាសូមអរគុណចាតាមការសង្កេតរបស់លោកដែលលោកបានជម្រាបអង្គសាវនាកាអំបញ្ញមិញលោកថាមានអ្នកខ្លះមិនស្គាល់មុខគ្នាក្រោយពេលរៀបការ
រៀបការហើយចាអញ្ចឹងខ្ញុំចង់សួរលោកបន្តថាតើមានពលករជាយុវជនយុវនារីដែលអង្គការតម្រូវឬអង្គការផ្សំផ្គុំឲ្យធ្វើជាគូស្វាមីភរិយានឹងគ្នានោះមានគូណាដែលហ៊ានប្រកែកមិនព្រមទទួលគូដែលអង្គការផ្សំផ្គុំនឹងឯងព្រោះនៅក្នុងការរៀបការមានបង្ខំប្រមាថាក្នុងយុវជនស្រឡាញ់នារីមួយដូច្នេះអាចបាននិយាយទេក៏តែគេអាចបង្ខំឲ្យនារីនោះរៀបការជាមួយយុវជននោះក៏តែរៀបបានក៏តែដល់ពេលនៅចុងក្រោយគឺអាចបាននៅជាមួយគ្នាទេគេវាដូចថាព្រឹតប្រាគ្នាវាអាចទៅជាគេថាវាខុសនឹងច្បាប់អាចវាអាចទៅតែបែកបាក់គ្នាឬក៏គ្រោះថ្នាក់ទៅជាស្លាប់ក៏មានព្រោះធម្មតាមនុស្សមិនស្រឡាញ់គ្នាឲ្យរៀបការនៅសម័យនោះគឺភាគច្រើនតែបង្ខំបើត្រូវគ្នាអត់សូវអីទេច្រើនតែបង្ខំហើយដល់ពេលនេះខ្ញុំចង់និយាយថាដែលផ្លិចមុខគ្នានេះម្យ៉ាងគឺច្រើនថានៅពេលដែលរៀបការរួចចេញមកគឺអត់មានភ្លើងហើយកន្លែងដែលស្នាក់នៅដែលក្រុមគ្រួសារដែលបានរៀបហើយនោះក៏មិនដឹងទៅដេកកន្លែងណាដូច្នេះមកវាបែកបាក់គ្នាទៅវាជឿច្រឡំរបស់គេច្រឡំរបស់យើងនេះចំពោះបងប្អូនខ្ញុំដែលគិតបានរៀបការគិតនិយាយប្រាប់ខ្ញុំណាបាទចាសូមអរគុណអញ្ចឹងដែលលោកនិយាយថាច្រឡំគូច្រឡំដោយសារអត់មានភ្លើងអញ្ចឹងលោកចង់មានន័យថាការរៀបការរៀបការនៅពេលយប់មែនទេលោកបាទរៀបការនៅពេលយប់ចាសូមអរគុណចាចុះគូស្វាមីដែលក្រោយពេលរៀបការហើយឧទាហរណ៍ដូចជាពួកគាត់នឹងមិនព្រមដូចថារួមដំណេកជាមួយគ្នាជាប្តីប្រពន្ធចាតើឲ្យលោកមានការសង្កេតឃើញថាតើពួកគាត់នឹងបានជួបហេតុការណ៍អីហ៎បាទព្រោះក្នុងបញ្ហារៀបការហើយបើបុគ្គលឬក៏យុវជននារីដែលមិនស្ម័គ្រគ្នាដែលមិនពេញចិត្តនឹងគ្នាវាអាចគ្រោះថ្នាក់ដល់ទៅស្លាប់ទី1គឺយើងមិនគោរពច្បាប់របស់អង្គការអង្គការចាត់តាំងនៅណានេះថាគេស្នើឲ្យយើងបានជាប្តីប្រពន្ធយើងមិនព្រមធ្វើតាមដូច្នេះវាអាចស្លាប់ភាគីបុរសក៏អាចស្លាប់បើសិនយើងមិនតាមតែបើសិននារីខាងនារីមិនស្ម័គ្រឬក៏មិនពេញចិត្តក៏អាចស្លាប់នារីដូច្នេះបានន័យថាក្នុងបញ្ហារៀបការនៅពេលនោះវាមានបញ្ហាកើតឡើងមានចាអរគុណចាពាក្យដែលលោកនិយាយថាបើយើងមិនស្ម័គ្រគឺត្រូវតែស្លាប់នឹងចាចាអាការដែលថាដែលគេដឹងថាយើងមិនព្រមរួមដំណេកជាមួយគ្នាដឹងដោយសារអីដោយសារឆ្លប់គេឆ្លប់មើលពេលយប់ឬក៏មិនដែរលោកចាសុំលោកបញ្ជាក់ចំណុចនោះឲ្យបានច្បាស់បន្តិចចាធម្មតាក្នុងសម័យនោះគេធ្វើអីគេចង់លំអិតគេចង់តាមដានណាគេមិនអាចមើលស្រាលបានទេដូច្នេះបានន័យថានារីតាមនារីយុវជនតាមយុវជនដើម្បីស្ដាប់បាននៅអ្នកដែលត្រូវមិនត្រូវគេចង់ដឹងព្រោះបានន័យថាបើសិនជាមិនត្រូវគ្នាភ្នែកនារីដឹងខាងនារីអ្នកបរិយោជន៍យុវជនដឹងខាងយុវជនដូច្នេះបាននេះថាគេតាមដានតាមសាងខាងដើម្បីងាយស្រួលអ្នកទាំងពីរត្រូវគ្នាមិនត្រូវនេះបាននេះថាហេតុការដឹងតាមរយៈការតាមដាននៅពេលរៀបការរួចដូច្នេះបាននេះថាកិច្ចមិនបានទេនៅក្នុងការរៀបការចាអរគុណចាអញ្ចឹងតាមការកត់សម្គាល់របស់លោកក្រោយពេលដែលយុវជនយុវនារីដែលអង្គការផ្សំផ្គុំហើយនឹងពេលយប់នោះដែរមានឆ្លប់គេឆ្លប់តាមដានមើលតើពួកគាត់ព្រមរួមដំណេកជាមួយគ្នាឬក៏មិនព្រមទេលោកដែរបានសង្កេតឃើញព្រោះតែខ្ញុំមិនអាចរៀបបានរឹកខ្ញុំមិនបានចូលជ្រៅក្នុងបញ្ហាអ្នកដែលរៀបការនៅពេលនោះខ្ញុំមិនអាចជិបបានចាអញ្ចឹងខ្ញុំសូមសួរលោកបងប្អូនទៀតចា
ួរលោកថាតើលោកលោកដែរបានសង្កេតឃើញមានការដៃរំលោភសិទ្ធិសន្តិវៈក្រៅការរៀបការដោយបង្ខំនឹងនៅក្នុងទំនុកអានផ្ទាំងថ្មតើមានករណីចាប់រំលោភស្ត្រីនៅទីនោះអីចាបាទនៅកន្លែងនោះខ្ញុំបានដូចខ្ញុំជម្រាបទៅថាខ្ញុំដូចបានជួយលោកស្រីមេធាវីចាស់ខ្ញុំសូមសួរលោកបន្តតាមការសង្កេតរបស់លោកតើលោកធ្លាប់ដែលឃើញមានករណីរំលោភសិទ្ធិសន្តិវៈឬដែលក្រៅចំណងអាពាហ៍ពិពាហ៍ឬក្រៅការរៀបការដោយបង្ខំនៅក្នុងទំនប់អាងត្បែងថ្មទេលោកបាទខ្ញុំមិនដែលបាននិយាយបាននិយាយរួមមិនបានឃើញអីទេនិយាយទៅដែលបានជួបផ្ទះចាសូមអរគុណបញ្ហាបកប្រែភាសាទេដែរបញ្ហាប្រព័ន្ធទំលេងខាងបកប្រែភាសាអត់មានទេភាសាបារាំងអត់មានទេមិញបាទជើញតទៀតអញ្ជើញលោកដៃមេធាវីអង្គតាគីសេ Oui, j'en profite pour rebondir sur la dernière question à laquelle monsieur témoin a déjà répondu mais il me semble que c'est hors champ. ក៏ប៉ុន្តែគឺសំណួរចម្លើយហ្នឹងគឺនៅក្រៅវិសាលភាពចាសូមអរគុណចាខ្ញុំចង់សួរលោកបន្តពាក់ព័ន្ធនឹងការទស្សនកិច្ចរបស់គណៈអធិបតីចាក្រៅពីការទស្សនកិច្ចដែលថាគណៈអធិបតីចិនចូលរួមទស្សនកិច្ចថតនិងមើលទំនប់អាងត្បែងថ្មតើមានមេដឹកនាំជាតិយើងហ្នឹងមេដឹកនាំឬក៏ថ្នាក់ដឹកនាំធំធំជាតិយើងដែលបានមកទស្សនកិច្ចនៅអាងត្បែងថ្មទេលោកខ្ញុំមិនស្គាល់យកនឹងនិយាយថាមិនអន្តរឃើញតែឡានខ្ញុំដែលស្គាល់គេចាចាអរគុណចាចាលោកដែលបានសង្កេតមើលតើអីលោកមានបានសង្កេតមើលឃើញលោកខៀវសំផនដល់ពេលនេះលោកបានមើលឃើញកាលពីមុនគាត់នៅក្មេងចាដល់បច្ចុប្បន្នគាត់ចាស់តើលោកមើលមុខប្រហែលគាត់ដែលបានធ្លាប់ទៅទស្សនកិច្ចនៅទំនប់អាងត្បែងថ្មហើយចា
សាក់តែមកអត់ឆ្លើយតបអញ្ជើញលោកត្រីមេធាវីហុងតាគីសេAlors à ce stade, vraiment, je ne sais même pas si j'ai besoin d'objecter tellement ça me paraît évident. Le témoin vient d'indiquer qu'il ne savait pas qui étaient les dirigeants, qu'il ne sait pas s'il y a des gens qui sont venus en visite, et ma confrère reformule en disant « Vous avez vu M. Kusampan ». Je pense que ça se passe des commentaires, j'objecte évidemment, et je pense que s'il n'y a que des questions de ce style hein, qui doivent poursuivre, je pense qu'on pourrait peut-être demander à ma consoeur d'aller à l'essentiel du sujet, vu le peu de minutes qui reste. សូមអរគុណខ្ញុំអស់សំណួរនេះជាសំណួរចុងក្រោយរបស់ខ្ញុំចាសូមអរគុណអសតីមកឆ្លើយតបនឹងសំណួរនេះទេលោកវិទ្យាកូពីអង្គជំរះដូចជាមានភាពមិនទាន់ច្បាស់លាស់ដើម្បីសម្រួលដល់ការពិនិត្យពិចារណារបស់អង្គជំរះលើសំណើសុំរបស់លោកមេធាវីដែលពាក់ព័ន្ធនឹងឯកសារស៊ីឌីខំដែលលោកបានលើកឡើងនៅថ្ងៃនេះដើម្បីអង្គជំរះនឹងមានមូលដ្ឋានពិចារណាលើបញ្ហានេះឲ្យបានច្បាស់លាស់អង្គជំរះសូមឲ្យលោកផ្ដល់នៅបញ្ជីឯកសារទាំងនេះរួមទាំងលេខ EIN ផងទៅមកអង្គជំរះតាមរយៈអ៊ីមែលរបស់មន្ត្រីច្បាប់ចុងខ្ពស់នៅរុស្ស៊ីនេះនៅល្ងាចនេះដើម្បីអង្គជំរះមានការពិនិត្យពិចារណាដោះស្រាយបញ្ហានេះឲ្យបានទាន់ពេលវេលានៅថ្ងៃស្អែកMr. President, I was already ready. Within 5 minutes, you have the email with the attachment. So we were already preparing it, and within the next 5 minutes, you will have that email with attachment. ដូច្នេះខ្ញុំគិតថាយ៉ាងយូរ5នាទីទៀតអង្គជំនុំជំនះនឹងទទួលបាន email ហើយមានឧបសម្ព័ន្ធស្រេចនៅក្នុងនោះតែម្ដងបាទអរគុណអសូមជួយលោកក្រុមសង្កាត់ឡាវែងលោកប្រធានលោកចៅក្រមគាត់អត់បើកមីក្រូ Sorry pardon Maître Copé est-ce que vous pouvez nous dire si les documents pertinents et le document E353.1 puisque si c'était le cas je note que ce document qui fait effectivement référence à 66 déclarations du CDCAM ne contient pas les références ERN ni les numéros E3 qui auraient éventuellement été attribués donc c'est pour ça que nous avons besoin de plus de précision I'm sorry, could you repeat? I have all 66 documents here with all the numbers. Could you be so kind and repeat the number that you just said? Peut-être pour une question de clarification, mon confrère a indiqué que le document est en préparation. En fait, ils ont effectué des recherches sur les noms qui figurent sur le fameux document que vous avez cité et recherché dans Zilab les noms correspondants à ces déclarations. Et on a vu à ce moment-là que les déclarations étaient en une seule langue et avaient eu des numéros E3. Donc cette liste n'est pas quelque chose qui est annexé au document que vous évoquez, mais une liste qui a été préparée. Pareil, je me permets d'intervenir en français directement et parce que nous avons évoqué la situation un petit peu plus tôt. Donc, pour clarifier, voilà, cette liste est une liste qui a été établie par l'équipe de Nunchea après recherche. Je note simplement qu'il faut une journée d'audience complète pour arriver à avoir une idée à peu près claire de la requête qui est faite à la Chambre. Here is the document that we are about to send to you. It's an overview of all 66 DC CAM statements, all with the original E305 number and all with the subsequent E3 number. And in the next column, we have indicated which ones are translated into English, which is only 13 out of 66. So you will have, as I said, in the next 5 minutes, this Excel overview with the documents which are translated into another language. Bah, okun, nilu, midi bi.
ហើយបន្តមកបន្តពីស្ដាប់សកម្មភាពមុំស៊ឹមអង្គជំរះនឹងធ្វើសកម្មភាពផ្ដើមស្ដាប់ទៅខៃកម្មសាក់សៃមុំស៊ឹមហើយបន្តមកបន្តពីស្ដាប់សកម្មភាពមុំស៊ឹមអង្គជំរះនឹងធ្វើសកម្មភាពផ្ដើមស្ដាប់ទៅខៃកម្មសាក់សៃដែលមានហាសនាមPTC ដែលវាយូបំបីរិះហុកប្រាំពាក់ព័ន្ធនឹងការរឋានលៀននឹងហោះកំពុងឆ្នាំងសូមភាគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះអង្គជំរះអរគុណលោកមុំស៊ឹមដំណើរការសកម្មភាពស